nhẹ nhảy tế cha nhom ọt cho chật bóng pol cha hay nhom ọt cho chật thưa tam nè nà tê nhom tai ta này dây prap bong ôn chỉ rơi hay bong ôn mình chậm bách nhom này dây của bong ôn đăng đây cha có bong ôn đăng đây nó cha làm mà khay anh chắc nhom chập đam này dâyสำหรับnhomจ้าสำหรับขยมนะบองปอนกิดอย่างไม่เกิดกระเตยปันใต้ก็ยมจ้องจะมีจุนบองปอนแท้ขยมอัดบานเธอตามเดี๋ยวนะตีมวยตีปีขยมอัดบานบองปอนสังคมตีจ้าขยมใหญ่ตื้อบอสันเจียเนี่ยได้ยมปะฮะตื้อคำมันนะ90%เพรอยคือละอต่างปะฮะจียมพอมาดองมีเนี่ยได้คำมันปีตะใบเนี่ยอัดจานเนี่ยให้ยมดังท่าด้วยบองปอนซาปอมเมียนมือจุดล้วนก็จะตัวจอนจังเมียนเกยกับมันในขนมซาปอมเมียนจ้ายมนอนใหญ่พูดในขนมเพชรยมมันมีเนี่ยกับมันกระตีสกัดบองปอนจ้าออซาโตบองปอนสบายจัดบองปอนดีจุดมือยมตึงผัวเนี่ยได้กอดโจมาไล่เพชรยมเนี่ยได้กอดโจกับมันเพชรยมกอดสกอตไปยมจะบ่ายจ้ากอดสกอตไปนิ่งขยมจะบ่ายจังกอดนั่งทานิ่งขยมอดเจ้าบองปอนสังคมตีจ้าอดเจ้าบองปอนสังคมตีจังขยมจังจะมีจุนบองปอนแท้ยมเคยมีไหนคลาดเอาขยมนั่งท่าอดกระถึงประเทศเจี๊ยดเลยกระตับปีสัมตายขยมนั่งใส่แก่ยมตะกัดประเทศเจี๊ยดตีมูยมจังใหญ่บอกสลายจังนะจ้าโมนั่งคำมันจ้าให้ประเทศเจี๊ยดขยมช่วยจานได้บ้องจังบ้องแอมมีเอาขยมกัดปีโคลนไอ้คลาดเอากัดให้ได้บ้านช่วยจัดเอาขยมนั่งคำมันเอาไว้ได้ปะปออารมณ์ขยมให้โซตาเอาไว้ได้บ้องคำมันมาเอาเต้าวิ่งมันเต้าเตี้ยจ้าบ้องคำมันเอาเต้าวิ่งเอาเต้าเตี้ยจ้าบ้องยมมีงี้จะออกงานแม่นยมจีจมติ้วปันไตขยมมันแม่นจีริชกาเต้บ้องเอาโยลกับจมน้อยกระไรนั่งบ้องกลมกับมันแห่อดกระจุยไปได้จีได้กระถือหม่อมโพสังคมยมสู้ตะเวนแท้ตาซิวไม่ตั้งไปได้มาจะหม่อมโพสังคมไหมยมสู้บังไอ้จังเอาไว้แต่งอ้อนั่งยมสมบัติใส่จ้ายมสู้บังไอ้แท้ตารอดไงนั่งซิวไม่ได้หม่อมโพสังคมอ้อนจ้าให้เอาซิวไม่แต่จุยไปได้จีซิวไม่นั่งมาแม่นริชกาเต้siêu mấy mình nghi chỉ ốc nhà bên đại xa siêu mấy chui co sang plei tặng xe mình chmuk bật bật cót mình nghi ốc nhà còn là thơ bon ốc bị bay mơn là lại nghi ốc nhà tê nè nhưng trong trường hợp chú nhưng mà đai đừng uất hướng luôn anh ốc nhà chấm tiêu tê tăng bị đau mèo cha bố nhâm chui tam bốt aram nhâm co sang bị nhâm co sang vậy tức tăng bị sala riêng tăng bị bốt aram group bốt nhâm thơ plei tặng xe chmuk nhâm miên là bóng cha nhâm chui panna tiên mà chnam nhâm chui ớt cốm ha học sốc chất mơn là tê hai cái ao nghi ốc nhà một nhung có bị sạ xong tay phụ để sai nhung chui tràn nè cha nhung chui tràn nè hai bộ bông trong ban nghi ốc nhà bông chui đây tư tại dương chui tràn dương ban nghi hai dương ban nghi hai cha nè sầm can ta bông nó miên lôi để chui cây ớt nhung trong chỉ miệt chung chỉ một mùi nâng nè cầm cho bẹ pon ca nghi nó mà do lộc lâm chỉ mùi nhom vì khó khăn ngay nhung trong chỉ miệt thay vì khó khăn pe khla ha tự điên trẻ so phần tay ca cầm mình vì ớt miên sẽ cái đây thay thô sẽ đẹp luôn anh sao cha cha tại cầm mình hãy bong muốn nâng ca cầm mình bong thời vô bong thời mưa nè cha thà ta siêu mấy nè bong pol sòng cung ấy cái khác cho chặt bong pol sòng cungประมาณ đom ประมาณ xa hơi cha miên tờ riêng cho upload nhưng pa bên bờ tây sọc kê sọc ai miên là nhưng bong ngóp riêng nhưng mình chơi nhưng mình cất nhưng ăn vô mà lai lụa đô roxy sẹp luôn nhưng tê cha miên tờ riêng nhưng tu thông nhưng tin này tôi mềm mềm riêng bờ nhưng khăng đẻ na bước nhưng chật lai hai bạn nhưng lụa đồ anh nó chật đọc bao nhiêu nhưng cho cái tha nhưng tin biểu lụaตีมวยนะจะเอาเข็มตะจุยประเทศเชียดเอาเข็มกระปิกล้วนไอ้ยมจุยบ้านได้บ้องเชียดไรยมจุยตามรัฐเพียบขยมจ้าขยมอายุกับปันนี่ยมจุยประเทศเชียดก็เชิญได้จุยไปจีจนขมายยมกับจานได้บ้องนะจ้ายมจ้องจีบจุนไหลนั่งตีมวยตีปีตายเกาะมินนี่เฮ้ตีปีบ้องปอนทาขยมนั่งไงจ้ารัดยมสมหายรัดนะจ้าnhôm xôm ở buổi ở toàn đo ngay nhôm xôm hai rật trà xóm khi chỉ muối cọt nè trà ao con tròn ổn rất chỉ muối nhôm trà nhôm xôm bạc ca được không ở pay play ca là bọc nhôm trà rất chỉ muối nhôm mình chỉ BAT ở bên bẹ pon được BAT nè trà nhôm xôm chỉ điệp tự bong pon mà hai chôn trà tha rất chỉ muối nhôm mình chỉ BAT của bong pon tha BAสำหรับเกยยกBA ยกไอหืงเกยใต้สมัยขยมบองปอนเหมือนเส้นขี้กลมเยอะตัวลกล่ำจมูกขี้จ้ากลมไม่กลมไตรมวยซอยมากระตระบองไตรไตเมื่อเหมือนนู่ไอ้บ้านจะบ้าจ้าบองไตรไตเมื่อเหมือนนู่ไอ้บ้านจะบ้านะยมจ้องจะมีจุนจังมันนึกคอกนี่จ้ามันนึกคอกนี่จำติ๊กบองจำติบองยำสงการยำติยำหลบบัวละบองตายนั่นยำน่าจะเฉลี่ยกันไง
ជួយ share ម្នាក់មួយផងបងប្អូនណាចាបងប្អូនជួយ share ម្នាក់មួយផងចាទី1អ្នកដែលគាត់ពី3អ្នកដែលគាត់និយាយថាអត់មានគិតរឿងប្រទេសជាតិហ្នឹងឥឡូវខ្ញុំនិយាយហើយមុនហ្នឹងថាខ្ញុំមិនមែនជារាជការឲ្យខ្ញុំទៅជួយប្រទេសជាតិទេខ្ញុំបានជួយខ្ញុំមានងារជាអុកញ៉ាជាជំទាវមែនចាតែខ្ញុំជួយក៏លានដុល្លារដែរសុវត្ថិភាពខ្លួនខ្ញុំផ្ទាល់មិនបានគេឲ្យលុយខ្ញុំទៅជួយទេណាខ្ញុំជំរាបជូនទៅបងម្ដងទៀតកុំឲ្យវាដាច់កន្លែងការនិយាយខ្ញុំអត់ជិតអាការដែលខ្ញុំនិយាយឲ្យវាដាច់ចាអញ្ចឹងខ្ញុំចង់ជំរាបជូនអញ្ចឹងថាទី1ប្រទេសជាតិខ្ញុំជួយឲ្យបងហើយខ្ញុំក៏មិនមែនជួយទៅឲ្យខ្ញុំលក់ទ្រព្យសម្បត្តិខ្ញុំទាំងអស់យកទៅជួយមែនណាខ្ញុំអាចជួយបានទេខ្ញុំជួយតាមលទ្ធភាពរបស់ខ្ញុំទី2ចាខ្ញុំចង់ប្រាប់ថាខ្ញុំជាមួយរិទ្ធមិនមែនជា BA ទេសម្ដីខ្ញុំបងប្អូនទាំងអស់គ្នាចាំណាចាព្រោះសៀវមិនអាចចេះកុហកបងប្អូនមហាជនទេរិទ្ធជាមួយខ្ញុំគឺមិនមែនជា BA ទេរិទ្ធមិនមែន BA ខ្ញុំទេចានិយាយកុំឲ្យបងប្អូនប៉ុនតណោតណាចាខំលុយស្រឡាញ់យូរហើយឥឡូវមានគូបាត់ចុះយូរឯងព្រមចូលតដឹងបើស្រឡាញ់យូរហើយព្រមចូលតដឹងអញ្ចឹងខ្ញុំចង់ជំរាបទៅជូនបងប្អូនទាំងអស់គ្នាហើយខ្ញុំក៏សប្បាយចិត្តនឹងបងប្អូនទាំងអស់គ្នាដែលគាំទ្រខ្ញុំចាព្រោះឲ្យបងប្អូនចូលចិត្តបងស្រីនិយាយលះល្អចាមិនអួតដូចគេសំសួនជាស្ត្រីពិតអរគុណច្រើនបងអរគុណចាខ្ញុំនិយាយអ្វីជាការពិតព្រោះខ្ញុំចូលចិត្តការពិតអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នានៅក្នុង page របស់ខ្ញុំផ្លូវការរបស់ខ្ញុំចារិទ្ធមិនមែនជា BA របស់ខ្ញុំទេហើយមួយទៀតបងប្អូនមួយចំនួនទូចចាដូចថា100អញ្ចឹងមាន2ភាគ3ភាគដល់10ភាគទេដែលគាត់គិតអកតេចាគាត់គិតថាគាត់អ្នកខ្លះទៅ status អ្នកខ្លះទៅគាត់ share គាត់ថាគាត់ចូល comment នឹងបងប្អូនសារព័ត៌មានថាតារាឥឡូវតារាប្រុសស្អាតឥឡូវហ្នឹងបានស្អីតម្លៃខ្លួនអីចឹងណាឡើងហុងស៊ុយឡើងអីចឹងទៅមួយពីរគេចង់និយាយថាតារាត្រូវប៉ាន់ចាបងប្អូនជួយគិតពិចារណាឡើងវិញបន្តិចហេតុអីបានបងប្អូនគិតអកតេមួយចំនួនតូចហ្នឹងចាបងត្រូវសប្បាយចិត្តបើសិនជាតារាយើងនេះតារាស្រុកខ្មែរយើងឡើង credit ចាបងប្អូនទាំងអស់គ្នាណាលែលោកជំទាវលក់មិនដែរចាំបន្តិចបងចាំបន្តិចចាខ្ញុំសុំនិយាយបន្តិចណាបងណាថ្ងៃនេះខ្ញុំឲ្យបងច្រើនព្រោះជាកាដូចាលើកទឹកចិត្តទី1រិទ្ធមិនមែនជា BA របស់ខ្ញុំទេចាទី2អ្នកដែលគាត់ខមមិនថាតារាស្រុកខ្មែរតារាប្រុសឥឡូវមានហាងឆេងជាមួយមីម៉ាយអនឡាញមានលុយខ្ញុំចង់ជំរាបជូនកន្លែងហ្នឹងណាចាបងបងអាចគិតបើបងគិតជាមនុស្សម្នាក់អកតេបងគិតអកតេគឺវាទៅផ្លូវអកតេតែបើបងគិតជាផ្លូវល្អវាមកផ្លូវល្អអញ្ចឹងខ្ញុំចង់ជំរាបជូនបងអញ្ចឹងបងគួរតែសប្បាយចិត្តដែលតារាស្រុកខ្មែរយើងណាចាដែលគាត់មានបានរីកចម្រើនព្រោះជាខ្មែរដូចគ្នាត្រូវគេបងចាមិនចាំបាច់ថាតារាទេតាំងដល់ពេលតារាឈឺអត់មានលុយមើលធ្លាក់ខ្លួនក្របងថាដៀលតារាគ្មានកំណើតទេតារាស្រុកខ្មែរគឺអញ្ចឹងត្រូវទេបងដៀលថាតារាស្រុកខ្មែរគឺអញ្ចឹងតារាគ្មានកំណើតទេពួកសិល្បៈគ្មានកំណើតទេចាដល់ពេលតារាមានកំណើតចាបងដៀលអ្នកអនឡាញយើងជាខ្មែរបងណាយើងគួរតែត្រេកអររីករាយសប្បាយចិត្ត